បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំបាទសំណាងបាទថ្ងៃនេះដែរខ្ញុំបាទសំណាងបាននាំយករថយន្តមួយគ្រឿងទៀតហើយមកជូនពុកម៉ែបងប្អូនបាទរថយន្តនឹងមានម៉ាក Hyundai Atos បាទឆ្នាំ97មកជូនពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនណាដែលចង់បានឡានជិះជាលក្ខណៈគ្រួសារតូចបាទតម្លៃធូរបាទAtosបាទអាចជួយលោកអ្នកបានបាទដោយតម្លៃសមរម្យទេបាទហើយចំពោះតម្លៃវិញគឺធូរថ្លៃជាងម៉ូតូទៅទៀតបាទហើយចំពោះតម្លៃធូរថ្លៃជាងម៉ូតូបាទមិនមែនតែរថយន្តជិះមិនកើតខូចទេបាទគឺរថយន្តនេះគឺនៅថ្មីមែនទែនបាទពុកម៉ែបងប្អូនបាទមុននឹងខ្ញុំបាទធ្វើការ live លម្អិតក៏សូមបាទជូនពុកម៉ែបងប្អូនបាទសូមពុកម៉ែបងប្អូនជួយគាំទ្រ Channel ខ្ញុំបាទម្នាក់មួយដោយពុកម៉ែបងប្អូនគ្រាន់តែចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីពុកម៉ែបងប្អូនទទួលបានរាល់វីដេអូដែលខ្ញុំបាទបានផុសទៅមុនគេផងដែរបាទខ្ញុំបាទធ្វើការ live លម្អិតជូនពុកម៉ែបងប្អូនបាទទាំងទឹកថ្នាំទាំងម៉ាស៊ីនទាំងប្រអប់លេខបាទម៉ាស៊ីនត្រជាក់បាទជើងក្រោមបាទក្លុកកលៀតខ្ញុំបាទធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនមើលឲ្យច្បាស់បាទចំពោះឡាននេះដែរដោយពុកម៉ែបងប្អូនបានឃើញហើយគឺមានពណ៌សខ្ចីញញតែម្ដងបាទជាមួយនឹងផ្លាកលេខបាទភ្នំពេញ 2O 2364បាទផ្លាកលេខខ្ពស់មែនទែនបាទបំពាក់ទៅដោយចង្គៀងបាទឡើង01ហើយចង្គៀងបំភ្លឺផ្លូវខាងមុខបាទអញ្ចឹងចង្គៀងក៏ភ្លឺថ្លាមែនទែនបាទងាយស្រួលធ្វើដំណើរពេលយប់បាទបំភ្លឺផ្លូវបានល្អបាទឡាននេះជាមួយនឹងម៉ាស៊ីនស្ងាត់មែនទែនបាទឡាននេះគឺខ្ញុំបាទកំពុងតែបច្ឆេះបាទម៉ាស៊ីនស្ងាត់ដំណើរការល្អទេបាទឡាននេះបាទចំពោះទឹកថ្នាំដោយពុកម៉ែបងប្អូនបានឃើញហើយបាទគឺនៅបាទសាច់ដែកទឹកថ្នាំគឺនៅហាប់ណែតបាទមិនទាន់មានឆ្កូតទាន់មានបែកអីទេបាទជាមួយនឹងយ៉ាន់ស្អាតសបកកង់ថ្មីពុកម៉ែបងប្អូនបាទយ៉ាន់ស្អាតសបកកង់ថ្មីបាទក្លុកកលៀតឡាននេះគឺនៅខ្ចីញញតែម្ដងបាទសាច់ដែកទឹកខ្ចីញញតែម្ដងមិនទាន់មានច្រេះមិនទាន់មានពុកអីទេបាទអាតោះឆ្នាំ97មែនតែសាច់ដែកគឺនៅខ្ចីមែនទែនឡាននេះបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទឡានទឹកថ្នាំគឺនៅស្រស់ស្អាតបាទមិនទាន់មានស្លេកស្លោកអីទេបាទខ្ញុំបាទធ្វើការ live ទឹកថ្នាំមួយជុំសិនបាទខ្ញុំបាទនឹងលម្អិតជូនពុកម៉ែបងប្អូនខាងក្នុងខាងក្រៅបាទដូចជាប្លុកម៉ាស៊ីនផងដែរបាទឡាននេះដែរគឺតម្លៃវិញគឺធូរថ្លៃមែនទែនពុកម៉ែបងប្អូនបាទតម្លៃគឺធូរថ្លៃជាងម៉ូតូអាត្រីមទៅទៀតបាទដូចខ្ញុំបាទបានបញ្ជាក់ឲ្យតម្លៃធូរថ្លៃមិនមែនថាឡាននោះជិះមិនកើតទេគឺឡានបាទនៅស្អាតបាទសាច់ដែកនៅស្អាតម៉ាស៊ីនបបលេខគឺដំណើរការធម្មតាទាំងអស់ម៉ាស៊ីនត្រជាក់វិញគឺត្រជាក់ខ្លាំងតែម្ដងបាទជាមួយនឹងម៉ាស៊ីនស្ងាត់បាទអត់មានហុយផ្សែងមានអីទេបាទឡានកំពុងតែឆេះបាទគឺមិនមានហុយផ្សែងមិនមានអីទេឡាននេះគឺនៅម៉ាស៊ីនគឺនៅអេមែនទេចឹងសម្រាប់កង់វិញគឺថ្មីទាំង4គ្រាប់តែម្ដងពុកម៉ែបងប្អូនបាទកង់ថ្មីទាំង4គ្រាប់តែម្ដងបាទជាមួយនឹងក្លុកកលៀតដូចពុកម៉ែបងប្អូនបានឃើញហើយក៏នៅសាច់ដែកគឺនៅខ្ចីតែម្ដងមិនទាន់មានច្រេះមានពុកមានអីទេបាទឡាននេះបាទទឹកថ្នាំដូចពុកម៉ែបងប្អូនបានឃើញហើយបាទទាំងដបូលលើទាំងអីដូចគ្នាដែរបាទទឹកដបូលលើទាំងអីក៏នៅបាទនៅថ្មីមែនទេទឹកថ្នាំរួចរាល់ហើយបាទពុកម៉ែយកទៅគឺមិនបាច់ចំណាយពេលចូលជាងហើយធ្វើទៀតទេឡាននេះបាទចំពោះឯកសារវិញគឺឯកសារគ្រប់ពុកម៉ែបងប្អូនឡាននេះគឺឯកសារពន្ធផ្លូវ2020ហើយឯឈៀក2023ពុកម៉ែបងប្អូនបាទឈៀកសុពលភាពដល់2023បាទអញ្ចឹងឯកសារគ្រប់អត់មានបញ្ហាទេបាទឡានគឺនៅអូខេដូចពុកម៉ែបងប្អូនបានឃើញហើយទឹកថ្នាំរួចរាល់បាទទឹកថ្នាំរួចរាល់អត់មានបញ្ហាទេអញ្ចឹងខ្ញុំបាទនឹងថតជើងក្រោមបាតក្រោមឲ្យពុកម៉ែបងប្អូនបានឃើញម្ដងបាទចំពោះសាច់ដែកបាតក្រោមបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទគឺនៅខ្ចីតែម្ដងបាទអត់ទាន់មានច្រេះទេបាទឡាននេះគឺនៅខ្ចីបាតក្រោមនៅអេមែនទេបាទបាតក្រោមនៅអេមសាច់ដែកនៅភ្លឹងតែម្ដងបាតក្រោមបាទជាមួយនឹងគ្រឿងក្នុងបាទគ្រឿងក្នុងបំពាក់ទៅដោយស្រោមពូកលេងស្រោមពូកហើយបាទ
ស្រងពុកវិញនៅខ្ចីញ៉ាញ់មិនទាន់មានលហែកមានអីទេបាទស្រងពុកនៅថ្មីតែម្ដងជាមួយនឹងចិញ្ចៀងទ្វារដូចគ្នាដែរសាច់ជួក៏នៅថ្មីបាទគ្រឿងក្នុងគឺថ្មីហ្មងឡាននេះបាទប្រព័ន្ធភ្លើងគឺនៅដំណើរការបាទអត់ទាន់មានបញ្ហាទេបាទចំពោះតាបឡូបាទតាបឡូក៏នៅខ្ចីញ៉ាញ់តែម្ដងពុកម៉ែបងប្អូនបាទតាបឡូមិនទាន់មានប្រេសស្រាំហើស្លេកស្លកអីទេបាទនៅខ្ចីញ៉ាញ់ម៉ាស៊ីនត្រជាក់គឺត្រជាក់មែនទែនបាទឡាននេះខ្ញុំបាទកំពុងតែបញ្ឆេះបងប្អូនបាទអញ្ចឹងភ្លើងសញ្ញោបាទទាំងសងខាងគឺដំណើរការទាំងអស់បងប្អូនបាទមានបញ្ហាទេបាទគីឡូវកម្ដៅគីឡូកងតគីឡូសាំងបាទគឺដំណើរការទាំងអស់មញ៉េបាទមញ៉េគឺដំណើរការធម្មតាអត់មានបញ្ហាទេបាទជាមួយនឹងសាច់ចិញ្ចៀងទ្វារទាំងសងខាងទៅមុខទាំងក្រោយគឺនៅថ្មីហាប់ណែនបាទហើយកញ្ចក់ក៏នៅដើរទាំងអស់បងប្អូនបាទនៅដើរទាំងសងខាងបាទបងប្អូនអត់មានបញ្ហាទេអញ្ចឹងឡាននេះខ្ញុំបាទដោយពុកម៉ែបងប្អូនឃើញគឺឡាននៅថ្មីបាទតម្លៃធូរថ្លៃអញ្ចឹងអាចពុកម៉ែបងប្អូនមានគ្រួសារត្រឹម 4-5 នាក់បាទអាចធ្វើដំណើរទីជិតទីឆ្ងាយបាទយ៉ាងស្រួលបាទស៊ីសាំងតិចអាតូសបាទក្លុកកលៀតបាទនៅស្អាតឡាននេះបាទតម្លៃធូរថ្លៃឡានស្អាតបាទពុកម៉ែបងប្អូនបាទគ្រឿងក្នុងក៏នៅថ្មីមែនទែនតែម្ដងបាទស្បែកពុកបាទនៅថ្មីមែនទែនតែម្ដងបាទឡាននេះមិនទាន់មានបញ្ហាបុកប៉ះអីទេបាទនៅសំណុំស៊ីនតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងក្លុបកលៀតខ្ញុំបាទថតលម្អិតជូនបងប្អូនបាទនៅភ្លឹងបាទឡាននេះក៏នៅស្អាតមែនទែនបាទអាតោះគឺឡានទូលាយជាង Visto ពុកម៉ែបងប្អូនបាទខាងក្នុងទូលាយខាងក្រោយគឺទូលាយជាងដែរបាទអញ្ចឹងគ្រឿងក្នុងក៏នៅថ្មីមែនទែនដោយពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងខ្ញុំបាទមិនមែន edit ទេខ្ញុំបាទធ្វើការ live ផ្ទាល់អញ្ចឹងឡានគឺនៅថ្មីឡានខាងក្រៅមិនគឺក្នុងវីដេអូគឺអញ្ចឹងហើយបាទចឹងខ្ញុំបាននាំពុកម៉ែបងប្អូនទៅមើលខាងគូតក្រោយវិញម្ដងបាទអត់មានបញ្ហាអីទេឡាននេះបាទសង្ស្តុបទាំងអីសងខាងបាទមិនមានបញ្ហាទេបាទសម្រាប់ខាងក្រោយគឺទូលាយបាទអាចដាក់អីវ៉ាន់ឬក៏ពុកម៉ែបងប្អូនដែលចង់ទិញទៅអាចឆ្នៃទៅជាលក់ដូរដឹកអីវ៉ាន់ដឹកខោអាវអីលក់តាមរោងចក្របាទក៏បានដែរអាតូសបាទសន្សំសញ្ជ័យប្រេងបាទអាចធ្វើដំណើរដឹកអីវ៉ាន់បានស្រួលពុកម៉ែបងប្អូនស៊ីសាំងតិចអញ្ចឹងគឺតលាយបាទខាងក្រោយតលាយជា Visto បាទអញ្ចឹងពុកម៉ែបងប្អូនមកឃើញហើយនៅកាយ៉ាវធ្នេស៊ីនតែម្ដងមិនទាន់មានប៉ះពីអីទេបាទសាច់ដែកខាងមុខខាងក្រោយក៏នៅថ្មីបាទឡាននេះក៏នៅថ្មីពុកម៉ែបងប្អូនបាទជាមួយនឹងខាងក្រោយគឺតលាយសាច់ជួរនៅអែមបាទបាតក្រោយក៏ដូចគ្នាដែរមិនទាន់មានបុកប៉ះទេបាទពុកម៉ែបងប្អូននៅអែមទៅម្ដងបាទសម្រាប់កង់សកួរក៏នៅថ្មីដែរកង់សកួរអញ្ចឹងពុកម៉ែបងប្អូនបាទរស់រត់ឡាននេះគឺនៅស្អាតបាទបើសិនចាប់អារម្មណ៍ពុកម៉ែបងប្អូនមើលវីដេអូហើយអាចសម្រេចចិត្តមកមើលឡានផ្ទាល់ទៀតក៏ថាក៏បានដែរបាទឬក៏ពុកម៉ែបងប្អូនបាទអាចធ្វើចង់ដឹងព័ត៌មានលម្អិតពីឡានមួយគ្រឿងនេះអាចសាកសួរបាទនៅព័ត៌មានបន្ថែមដោយធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទខ្ញុំបានដាក់នៅខាងក្រោមក៏ដូចជាតម្លៃបាទខ្ញុំបានដាក់ខាងក្រោមវីដេអូបាទអញ្ចឹងពុកម៉ែបងប្អូនមានចម្ងល់អីអាចសាកសួរខ្ញុំបានគ្រប់ពេលវេលាបាទអញ្ចឹងឡាននេះគឺនៅដូចពុកម៉ែបងប្អូនបានឃើញហើយបាទម៉ាស៊ីនបបលេខម៉ាស៊ីនត្រជាក់បាទម៉ាស៊ីនស្ងាត់បាទនេះម៉ាស៊ីនខ្ញុំបានកំពុងតែបញ្ឆេះឡាននេះអត់ទាន់មានញឹកញ័រទេបាទឆេះនឹងស្កលតែម្ដងបាទ
bà cái lúc cần liết đấy cùng mai bọc mà khơi và nơi mấy mà tôn miên bốc bát đấy là đấy và nơi xin đờm đó bà và sạch đây khẳng bốc từ lưng mình tên của mai bọc vốn sạch đây là lưng rồi mà đó ai chụp phô một sân cứ mình nguyên hia pre như thế sao pre như thế bà từ một sân nơi ngắt lò mình tên và sân mấy của mai bóng ôn bà sân ngắt chẳng bà sân chụp mai bóng ôn chắp ở đó cái xôm thua ca bà xạ xú por men một time một căn khi mặt tối bà chụp po đầm lấy nó lấy từ sắp cho bạn mình chết cứ nơi hàng cào mì tố khi bạn đạn hàng cào mì tố bà khi bạn sầm nắng khi bạn thua ca lại chun po mai bóng ôn từ bóng nắng bà sân chụp bóng ôn chắp ở đó cái xôm bà tầm đệ tầm nông một khi bạn trước bà chỉ chân cõi bà trong bát sôm bọc cún phụ mai bằng ôn đại chấm này pê vlia tay tay tam đàn rồi cả lai được bọc trong bát bà chẳng bọc phụ mai bằng ôn sôm thưa ca chui control channel bọc trong bát đôi thưa ca chích so subscribe nâng đã sinh nhà rúp của đăng bà sân chỉ bằng ôn ở trơ lan mũi ní trong bát thưa ai trơ lan đợt xây tiết được trong bát thưa ca thọt lại bà chẳng trong bát sầm nang sôm mà cuốn phụ mai bóng đặt tay tay chấm này về vlia tạm đàn rồi cả lại bọc trong bát bà nâng sôm chun po phụ mai bóng bà sọc hiệp ó nâng tổ tiêu tiến rô xi miền ban cướp cầm tu sa phòng đại bà chỉ hot pi chủng ngư hot bát covid đập bom buôn từ ọc nia cà pia nâng anh em mấy kêu pran ọc nia phòng đại bà trong bát sầm nang lộ lan bà sôm mà cuốn nâng sôm chấm riệp lia bà